ព្រះអង្គឲ្យពិចារណាពីលទ្ធផលរបស់វាតើយើងបានប្រយោជន៍អ្វីអំពីការធ្វើនោះនៅលើយើងដដែលយោនិសោមនសិការៈអបាយនៃការគិតពិចារណានៅស្ដាប់ឮដែរចេះតបោកសំអាមេឃធ្លាក់ភ្លៀងវាជារឿងសាមញ្ញរបស់វាមើលឆ្នាំណានោះអាត្មាទៅស្រុកកំណើតខាងយមប្រុសអត់ភ្លៀងដល់អាត្មាទៅចំថ្ងៃភ្លៀងពីដូអ្នកមានបនមកអឺមានបនដឹងមានបនឯមិនដឹងនឹងចង្រៃទេភ្លៀងទៅមានអីជាប់ឡានខ្លួនឯងអានឹងអ្នកមានបនចេះតែនិយាយទៅមកចឹងបានអ្នកពីដើមគឺចង់ធ្វើអ្នកមានបនមុននឹងទៅស្រុកណាដែលអត់ភ្លៀងនឹងគេមើលអតកនិយមហើយហើយថ្ងៃហ្នឹងត្រូវភ្លៀងគេទៅអាតាមពិតវាត្រូវភ្លៀងថ្ងៃនោះឯងនេះអ្នកមានបនទេណាអារឿងបោកអញ្ចឹងនៅអាមេរិកក៏សម្បូរដែរតែអាត្មាមានអ៊ីមែលច្រើនណាស់ផ្ញើពីអាមេរិកមកគេថាគេនឹងជាកូនតូលតែមួយក្នុងគ្រួសារឥឡូវនឹងទ្រព្យសម្បត្តិឪពុកម្ដាយត្រូវម្ដាយឪពុកស្លាប់ទៅនៅសល់500លានដុល្លារហើយខ្ញុំមិនមែនជាអ្នកចង់មានចង់បានអីទេខ្ញុំចង់តែធ្វើឲ្យទៅជាប្រយោជន៍ប៉ុន្តែតាមរយៈខ្ញុំតាមដានសកម្មភាពរបស់អ្នកខ្ញុំឃើញថាអ្នកចេះស្រឡាញ់មនុស្សចេះធ្វើប្រយោជន៍ដល់សង្គមខ្ញុំគិតថាអ្នកគួរឲ្យជាមនុស្សគួរទុកចិត្តបានខ្ញុំសូមអ្នកផ្ញើប៉ាសពតអីអីណានៃប្រវត្តិកំណើតអីអីឲ្យខ្ញុំនឹងផ្ទេរលុយនឹងចូលទៅក្នុងអដែងអខោនរបស់អ្នកអញ្ចឹងណាដាក់មកអញ្ចឹងមកណាមកនេះបោកសក់មកអីដល់អញ្ចឹងប៉ុន្តែចុះឡើងប៉ុន្តែដើម្បីធ្វើការរត់ការនេះឲ្យបានគឺត្រូវចំណាយធនធានយ៉ាងតិច3000ដុល្លារយើងអ្នកផ្ញើទៅបណ្ដោយចឹងនេះគាត់នេះក៏ធ្លាប់ជួបដែរណាដល់ហើយតេតងទៅហ្មងតេតងទៅគេនៅអាមេរិកហើយគាត់ថាហ្មងថាអត់អីទេមិនបាច់ខ្ញុំផ្ញើទៅទេបងប្អូនខ្ញុំមានធ្វើប៉ូលីសនៅនឹងស្រាប់ចាំតេតងមួយប៉ូលីសតែមកនោះអត់ស្ងាត់ឈឹងចឹងបានថារឿងល្បិចបោកនេះសពគ្រប់ហើយញាតិញោមតែយើងចង់បានដោយអត់ពិចារណាពិតជាចាញ់បោកគេហើយដូចនៅសៀមរាបឆ្នាំណានោះមានលោកមានអីក៏បាញ់ចាញ់បោកគេដែរហ្នឹងអាដាក់លុយសំមកព្រោះបានច្រើនហ្នឹងមានអីណា100បានបានណា100បាន500ណាហ្នឹងវារបៀបសំប្រាក់អី100អីក៏ងាយមកណាដបងគេឲ្យចំណេញហើយធម្មតានុយនឹងនុយគេត្រូវធ្វើចឹងហើយអើដឹងរឿងស្អីខ្លះទេក្នុងសង្គមយើងនេះអញ្ចឹងបានថាมันអាចកំចាត់មនុស្សដើរបោកប្រាស់គេនឹងអស់ពីពិភពផែនដីទេប៉ុន្តែយើងមានវិធីមួយគឺពង្រឹងខ្លួនយើងឲ្យនឹងដូចគ្នាយ៉ាងនឹងភ្លៀងទៀតហ្នឹងมันអាចបញ្ឈប់ភ្លៀងពីពិភពលោកទេ
សំខាន់យើងធ្វើផ្ទះជ្រោកហ្នឹងហើយអើមើលទៅញាតិញោមមិនឃើញរបស់ក្រហមអីមិនសូវអីព្រោះនៅមានជំនឿជឿថាពាក់ទៅវាបានសុខរឿងអ្នកចាញ់បោកអីសៃហ្នឹងគឺមកពីជឿថាគេឲ្យសុខទៅសុំទៅបានសុខអាត្មានិយាយចឹងដឹងខ្លាចអីទេជំនឿអញ្ចឹងអញ្ចឹងដែរទៅចាញ់បោកអដិញលោកបងធានវុធីក៏ដែរមិនតែឯងតែឯងស្រាប់ទៅចាញ់បោកហ្មងអត់ទេគឺលោកតាមវត្តដែលច្រើនហ្នឹងអ្នកបង្កគ្រោះថ្នាក់ឲ្យប្រជាជនអញ្ចឹងហ្មងចងបោះមួយឲ្យមានន័យថារុំឲ្យសត្វលោកហ្នឹងកើតមោហៈម្ដងជះទឹកឲ្យមកផ្ទិលមានន័យថាឲ្យសត្វលោកហ្នឹងល្ងងម្ដងបន្ថែមតែភាពវង្វេងបន្ថែមតែភាពវិចិកិច្ចឆាបន្ថែមឲ្យមនុស្សអស់ខ្លួនឯងជាទីពឹងតែអញ្ចឹងគាត់ជឿគាត់ជឿលោកតាហ្នឹងគាត់ទៅស្រោចទឹកប៉ុន្តែយូរយូរលោកតាហ្នឹងទៅរៀសស្អីរៀមអន់ធានវុធីខ្លាំងជាងទូនោះប្រោចប៉ុន្តែសន្សំអាមេឆាតថេតហ្នឹងសំពីណាទៅសន្សំពីលោកតាឲ្យលោកតាតាមវត្តណាអញ្ចឹងបានស្មានថាចងបោះឲ្យមួយណាអានេះបើបសក់គ្នាជាចងគ្រាន់តិចអាហ្នឹងវាមិនដឹងនិយាយម៉េចតែបើលោកអ្នកចងចងឲ្យមួយមានន័យថាចងរុំល្ងងឲ្យមួយឲ្យបោះមួយឲ្យខ្សែកថាមួយឲ្យយន់មួយស្អីក៏ដោយឲ្យតែគិតថាឲ្យទៅបានសុខហ្នឹងចងឲ្យមួយឲ្យមួយហ្នឹងមានន័យថារុំឲ្យមនុស្សហ្នឹងល្ងងកាន់តែច្រើនឆ្ងាយពីអរិយមគ្គហើយពីព្រោះសម្មាទិដ្ឋិត្រូវច្បាស់លាស់ជាមួយនឹងហេតុផលច្បាស់លាស់អំពីអំពើកម្មរបស់ខ្លួននិយាយប្រឆាំងភ្លៀងទៅទេដល់មិនស្ដាប់បានអត់ញាតិញោមដែលឮអីសៃប្រោសសັດឯងហ្នឹងហើយអាស្ដឹងប្រវត្តិមិនសូវច្បាស់ទេនៅបើតកងឡានថ្មាគាត់នៅនឹងដែរដែលឲ្យគាត់និយាយសោះចង់ឲ្យគាត់និយាយម្ដងគាត់អ្នកបំរើផ្ទាល់ពីមុនណាប៉ិនដឹងអាម៉េចទៅស្មាមិនសូវដឹងដែរមើលអាចឡើងមកបរិយាយរាយរ៉ាប់ឲ្យអ្នកយំដឹងផងហ៎ណាអីម៉េចក៏លែងនៅមួយប្រុសសัตว์មកនៅជាមួយប្រុសជាវិញទៅឯដើរមួយថ្មាអត់ដែរបានលុយឲ្យមានអស់លុយថែឡានតិចមើលដល់ភ្លៀងអឺចង់ដឹងថាហេតុអីបានជាមនុស្សជឿច្រើនម៉េចហើយទីបំផុតហ្នឹងអាអ្វីទាំងអស់ហ្នឹងជួយប្រជាជនយើងមិនខ្លះហើយឥឡូវលោកគ្រូហ្នឹងទៅដល់ណាហើយអីចឹងដឹងច្បាស់ហើយខ្លួនឯងទៀតមិនបានរៀនធម៌វិញវាឡើងទៅគ្រប់គ្រងរឿងហ្នឹងណាអាត្មានិយាយក៏លោកវាមិនជឿគាត់នឹងអង្គរៈផ្ទាល់ហ្មងសូមកាសថ្លែងគុំលោកចាស់គ្រូជាទីសក្ការៈសូមថ្លែងអំណរប្រគុណដែលលោកចាស់គ្រូផ្ដល់ពេលវេលានិងកិត្តិយសឲ្យខ្ញុំកណាអនុញ្ញាតបានរៀបរាប់ខ្លះពីអបិយជំនឿដែលខ្ញុំកណាបានឆ្លងកាត់ជាមួយនឹងព្រះភិក្ខុខេងជីនដែលនៅកម្ពុជានៅអតីតនៅក្នុងឈ្មោះ
ដែលអ្នកទាំងឡាយនៅខាងបៃកពតដូចជាពោសាត់ក្តីគាត់តែបានទទួលការព្យាបាលដោយអភិនិហាអច្ឆរិយហេតុគឺប្រើដោយវេទមន្តឬក៏អ្វីដែលខ្ញុំនៅចិត្តហ្នឹងក៏មិនសូវច្បាស់ដែរមិនតែដល់ដំបូងសូមរំលឹកពីដើមដំបូងតិចមុននឹងឈានទៅដល់ការជឿហ្នឹងគឺអង្គុយមើលគេសិនផ្ទះខ្ញុំគឺនៅតាមបណ្ដោយផ្លូវហ្នឹងគេធ្វើដំណើរទៅវត្តលោកហ្នឹងហើយផ្ទះខ្ញុំគឺលក់ចាប់ហួយលក់គ្រឿងធូបទៀនអីហ្នឹងសម្រាប់គេយកទៅមើលទោះទាយកន្លែងណាមានទឹកសុទ្ធអីជាដើមហ្នឹងហើយដល់អញ្ចឹងចេះតែសួរអ្នកទិញថាគេទិញទៅណាហើយទាំងឡានឈប់ទិញហ្នឹងដល់ខ្ញុំហ្នឹងវានៅមើលគេដោយរបៀបស្វារុញអាតូចឲ្យស៊ីពោតសិនអាធំទៅតាមក្រោយអញ្ចឹងណាអញ្ចឹងចាំមើលគេសិនហើយសួរគេយូរទៅគេដូចយូរពេកបែបប្រកែមកគេមិនដឹងទៅមើលបន្តិចដែរទៅអត់ទៅចិត្តលោកសិនទេទៅដើរសួរតាមព្រៃអញ្ចឹងដល់អ្នកជំងឺសម្រាប់នៅតាមតូបតូចៗនៅក្នុងព្រៃហើយអ្នកខ្លះក៏ខ្វិនក៏ខ្វងសិតតក្រីចុះឡើងចុះឡើងទៅសួរគេថាម៉េចដែរបានធូរទេអត់ទេដូចធូរដែរដល់ទៅសួរខ្លះទេទៅមកអត់ដឹងទេខ្ញុំនៅសង្ស័យរហូតទៅសួរអ្នកលក់ទៀនធូបម្ដងអ្នកលក់ទៀនធូបហ្នឹងគេថាដូចតាមកាផ្លេអញ្ចឹងចង់ជួបលោក4000ឬក៏6000តាមកាផ្លេតូចកាផ្លេធំមានអារំដាប់គេដូចតាមមើលតាមអតិថិជនដែលត្រូវការអញ្ចឹងតែខ្ញុំទៅសួរហ្នឹងគាត់ចំប្រធានអពពន្ធរបស់ប្រធានអ្នកគ្រប់គ្រងបរិវេណអាស្រមគេហ្នឹងទៅគាត់ត្រូវតែអួតខ្លាំងតិចឯងព្រោះប្តីគាត់អ្នកគ្រប់គ្រងឡើយហ្នឹងទៅចំឡើយហ្នឹងក៏ទៅគេដល់ទៅមើលយើងទៅគឺទៅតាមលេខរៀងអ្នកណាបានលេខរៀងទីប្រមាណគឺតម្រង់ជួរដល់ខ្ញុំទៅវានៅតែក្រោយគេវាអាចបានចូលចិត្តលោកសោះអញ្ចឹងរវិធីវាមានមេគេគ្រប់គ្រងមួយទៀតអតីតមេគណៈបកកូនខ្មែរហើយខ្ញុំដើម្បីរួចបានចិត្តលោកគឺត្រូវទៅឯបជាមួយនឹងមេគណៈបកហ្នឹងដែលគេជាអ្នកគ្រប់គ្រងលោកនិយាយរួមគឺគេតកែលោកហ្នឹងហ្មងក្រោយមកដល់ខ្ញុំប្រើពាក្យហ្នឹងដំបូងខ្លាចដែរហ្នឹងមិនខ្លាចលោកប្រកែធ្វើបាបអីចឹងដល់ទៅបានចិត្តដោយប្រើប្រាស់លុយខ្លះទីហោថាគេត្រូវការអីគេសាងព្រះសាងអីខ្ញុំប្រមូលគ្នាបាន4-10,000ទៅឆាប់ធ្វើម៉េចឲ្យគេស្គាល់មុខអញ្ចឹងបានចូលចិត្តទៅគេថាមុនចូលចិត្តហ្នឹងគេថាឥឡូវឲ្យជាវឆ្នាំហ្នឹងទៅផឹកសិនទេបើនិយាយបែបនេះប្រហែលជាវែងមើលទៅអស់ម៉ោងចាស់ទៅរួមហ្នឹងណាដល់ក្រោយពីការចូលទៅចិត្តអានេះបានទៅហើយគេថាលុះត្រាតែផឹកឆ្នាំហ្នឹងអស់3ថ្ងៃទៅ5ថ្ងៃឬក៏មួយទឹកបានអាចចូលវាកាត់បានវាមានដំណាក់កាលវាកាត់មួយអានោះខ្ញុំសុំសង្ខេបផ្លីព្រឹងថាវាកាត់អញ្ចឹងចុះហើយដល់ពេលខ្ញុំនឹងវាចង់លឿនផឹកបានតែ3ថ្ងៃប្រាប់គេថាមកទឹកហើយឥឡូវសុំចូលវាកាត់ពេលវាគឺទៅតម្រង់ជួរព្រះឥដំកងជុំវិញអញ្ចឹងលោកនៅកណ្ដាលនៅអញ្ចឹងហើយថាឥឡូវឲ្យស្មឹងស្មាតវាអញ្ចឹងទៅលោកទូសិលអញ្ចឹងហើយអត់ឃើញមានអីទេគឺដៃចេះមកហើយខ្ញុំនឹងខំប្រឹងជំនួសវិសិលនឹងវាចូលតាមណាគេពេទនឹងគេវាតាមណាចាប្រឹងខ្លួនអញ្ចឹងហើយខ្ញុំភ្លេចប្រាប់ថារោគខ្ញុំនឹងរោគបេះដូងហើយលោកត្រូវវាកាត់បេះដូងខ្ញុំហ្នឹងជាបានរងតិចណតិចនៅដូរឲ្យខ្លះទេបើយើងមិនឃើញប៉ុន្តែដល់ពេលវាលើដំបងហ្នឹងគេថាថាជា15នាទីចេះពេលដែលចង្អុលទៅជន់ទី1ទី2ក្នុងវាម្ដង15នាទីហើយខ្ញុំហ្នឹងនៅប្រហែលជាទី3ចិត្តមែនទេចិត្តលោកមិនចង់ដឹងហើយពេលដែលនេះលោកស្មឹងស្មាតអញ្ចឹងហើយចង្អុលប្រាប់អ្នកទី1ហ៎វារកនេះរកនេះរកនេះនិយាយប្រាប់ហ្នឹងគឺប្រាប់មិនដឹងប្រាប់អ្នកណាយើងមិនដឹងទេប៉ុន្តែលោកប្រាប់អញ្ចឹងប្រាប់ឲ្យវារកម្នាក់ហ្នឹង
ដល់ពលរោគខ្ញុំលោកថាអញ្ចឹងដែរព្រោះអីជួគ្នារួចហើយថាឥឡូវម្នាក់ហ្នឹងបេះដូងមើលបេះដូងទៅទៅទៅទីទីទៀតរហូតដល់15រៀលចេញផ្សារចេញមកទៅទៅផ្ទះទៅលោកប្រាប់ថាឲ្យពេទ្យពេទ្យរបស់ពេទ្យរបស់លោកហ្នឹងឲ្យតាមទៅថែរក្សាដល់ផ្ទះទៀតហើយយើងត្រូវអុជធូបអីមានកន្លែងអីហើយជួនកាលអាចដាក់សរោមនៅផ្ទះហ្នឹងបានទៀតហើយយើងលើកគុណមកដាក់ដៃជារបៀបយើងដេកសរោមមែនទេបើខ្យល់ណាខ្យល់ជាសពនិមិត្តអីចឹងហើយក៏នាំគ្នាដេកចឹងដែរទៅខ្លាចលោជាអីសុំទោសផងតំណមដែលសំខាន់ជាងគេគឺ3ថ្ងៃហ្នឹងក៏ឲ្យមិនទឹកទេវាសាបវាលបួអស់វាប៉ះទឹកអាធ្នេវាបាទហើយប៉ះទឹកវាប្រតិកម្មអីអាហ្នឹងហាម3ថ្ងៃដល់អញ្ចឹងទៅ3ថ្ងៃហ្នឹងគឺមិនអាចហាមទេអត់ឲ្យទៅជាតិប្រពន្ធក៏បានដែរព្រោះវាស្អុយឲ្យ3ថ្ងៃហើយក្រោយមកទៀតទៅខ្ញុំហ្នឹងជាអ្នកអាហ្នឹងជាប់មួយរឿងហ្នឹងណាអាហ្នឹងដល់អញ្ចឹងទៅគេឯងមិនដឹងថាវាមិនអីមិនអីប៉ុន្តែក្រោយមកទៀតគេប្តឹងខាងពេទ្យហើយនិងខាងប៉ូលីសពេទ្យគេថាវាអស់អតិថិជនគេទៅនឹងជាង4000នាក់ក្នុងជំរំហ្នឹងក្រោយមកខ្ញុំនឹងខ្លាយទៅជាអ្នកគ្រប់គ្រងមួយប៉ូលីសគ្រប់គ្រងស្ថិតិអ្នកជំងឺយ៉ាងម៉េចក៏មានដែរហូបពីសៀមរាបនេះក៏មានវងចាំក៏មានកំពង់ធំនេះក៏មានរួមព្រោះខ្ញុំនៅក្រៅស្ថិតិបាន4000ជាងនាក់ដល់ពេលនេះពេទ្យគេរោរឿងប៉ូលីសរោរឿងថាខូចសម្ដាប់ធ្នាប់អញ្ចឹងទៅរោរឿងខ្លាំងប្រឹងមកច្បាយខេត្តខ្ញុំនេះឯងជាអ្នកឡើងទៅជួបច្បាយខេត្តព្រោះច្បាយខេត្តជាមេរបស់ខ្ញុំពីឆ្នាំ79អញ្ចឹងទៅគេអនុញ្ញាតឲ្យធ្វើទៀតធ្វើទៅវិបត្តិទីក្នុងគឺរឿងលុយបានពួកខ្ញុំនឹងភាកខ្លួនថាអាជីវកម្មលោកទេអានេះពួកគេឯងជាអញ្ចឹងមកឲ្យខ្ញុំទៅរងភាកខ្លួននឹងបើកឡានដឹកឆ្នាំនៅក្នុងពេលនឹងសឹកផ្លូវឲ្យក្នុងមួយឡានកូរ៉េទម្ងន់មួយតោនអាចលក់បានជាង1000 ដុល្លារហើយមួយថ្ងៃសិតតែបជាតិជីកកគ្នាទិញបាទហើយមេគេនឹងក្នុងអាទិត្យគឺដឹកលុយមហាជាមកការុងនឹងទៅដូរនៅភ្នំពេញដូរជាដុល្លារហើយក្រោយមកគាត់ធ្វើផ្ទះស្មោះបាន2ជាន់ប៉ុន្តែឥឡូវគាត់លាលោកនេះទៅហើយអត់បានដេកផ្ទះស្មោះនោះទេប្រពន្ធគាត់វិមាយកូនមួយនៅបឹងមយ៉ាទូកោក្រោយមកទៀតរត់ពីកន្លែងហ្នឹងទៅនៅផ្ទះរបស់តកែនឹងអស់3ខែខ្ញុំក៏នៅបំរើលោកនៅនឹង3ខែទៀតឡានមួយទិញកាទៀវនៅពេញរាល់ថ្ងៃហើយក្រោយមកទៀតរត់មកនៅសៀមរាបនេះខ្ញុំសុំឯកឧត្តមអង្គអឿនជាគ្នារបស់ខ្ញុំដែរបានមកនៅវត្តនៅវិទ្យាស្រីវត្តមរិវាមកនៅបានកន្លះខែបងអូនខ្ញុំទិញដីអស់ជាង10000នៅវិទ្យាស្រីធ្វើផ្ទះឈ្នួលទីអីបានកន្លះខែខ្ញុំជាអ្នករៀបចំជាមួយនឹងឲ្យបានស្រុកធំគ្រប់គ្រងថាវិការតវិការដែលចូលបានប្រហែលចំណាយបានប្រហែលលោកអត់ឲ្យប៉ះពាល់ហើយតតខ្ញុំចោលខ្ញុំនៅរត់ច្បាប់ហ្នឹងទៅជិតរោងគេអត់បានឲ្យបាយខ្ញុំហូបផងនេះក្រោយបានច្បាប់ដល់ខេត្តអញ្ចឹងបានថារាល់ទង្វើទាំងឡាយបើពិនិត្យទៅវាគ្រាន់តែជាអាជីវកម្មមួយរបស់ក្រុមគេហើយនឹងលោកតែប៉ុណ្ណោះហើយលោកហ្នឹងបើទៅខ្ញុំចង់បញ្ជាក់ថាវិធីរបស់លោកមានផ្លុំដាក់ឲ្យយើងហាមាត់មកដាក់ដៃអញ្ចឹងទៅហើយផ្លុំបញ្ចូលឆ្នាំហើយយើងឲ្យយើងលេទៅលោកថាលោកថាឲ្យប្រមាណគ្រាប់ខ្លាញ់លោកហើយអ្នកខ្លះគេថាអ៊ូលថាអីបើខ្ញុំមិនដែលឃើញអ៊ូលអីបញ្ចូលខ្យល់ក្រោយមកទៀតមានវិបត្តិហ្នឹងទៅគេ
អត់បានថាលោកអត់បានចាយតាមចូលចិត្តចឹងទៅក៏បែកបាក់គ្នាខ្ញុំក៏ដកខ្លួនចេញព្រោះអីខ្ញុំថារបបទីឈិនផ្សេងរបបតឌីផ្សេងខ្ញុំឈ្មោះតឌីថារបបខ្ញុំគឺចង់បង្កើនលោកនឹងឲ្យជួយសង្គមរហូតបានឡើងដល់មន្ត្រីសង្ឃប៉ុន្តែលោកអត់ព្រមទេលោកចង់ថាឡានដូរតាមចិត្តទូរស័ព្ទដូរតាមចិត្តហើយបើស្រីក្មេងសុំទូរស័ព្ទបានអាថ្លៃបើខ្ញុំតានេះបានតែ130ទេតម្លៃបាន130ហើយឡាន4នៅខ្ញុំឡានកូរ៉េ1ឡាន Jeep 1ឡាន Pajero 1ឡាន Mercedes 1ខ្ញុំគ្រប់គ្រងឡានទាំងអស់ចង់ទៅកោះកុងចង់ទៅស៊ីមរៀបចង់ទៅកំពង់ចាមចង់ទៅណាតឌីទាំងអស់អញ្ចឹងក្រោយមកទៀតការបំរើរបស់ខ្ញុំនេះយកលុយផ្ទះអស់ជាង1000ហើយរោគនៅតែដដែលអញ្ចឹងបានថាក្រោយពីនោះខ្ញុំដេកសំប្រេងស្ដាប់ជុះស្ដាប់ប៉ុស្តិ៍អេទីទូអញ្ចឹងទៅនៅឆ្នាំ2014ក្រោយពីបានស្ដាប់មើលសម្លេងពធរបស់លោកម្ចាស់គ្រូក៏នាំតាយាយមានសទ្ធាចូលក្រាបថ្វាយបង្គំសុំរៀនសូត្រនៅឆ្នាំ2012 2012 2014មកស្ទងនេះ2012នៅជាមួយម្ចាស់គ្រូសុំរៀនសូត្រហើយឥឡូវហ្នឹងប្រពន្ធខ្ញុំហ្នឹងមានសទ្ធាថាប្រកេនខ្ញុំជាមួយម្ចាស់គ្រូទៀតប្រកេនដាច់បើមិនតប្រកេនថាអត់មានលុយកាក់អីធ្វើបន់ទេមានតែប្តីមួយនៅប្រកេនលោកម្ចាស់គ្រូប្រាសហើយប្តីហ្នឹងក៏ចាស់ទៀតមិនដឹងថាបំរើលោកម្ចាស់គ្រូបានប៉ុណ្ណាហើយខ្ញុំបានសួរថាមិនប្រគ្រោះមួយលោកម្ចាស់គ្រូដែរគេប្រកេនខ្ញុំកណាលោកគ្រូបានដឹងណាគេប្រកេនដាច់ទាំងយប់ទាំងថ្ងៃឬយ៉ាងម៉េចអត់បានសួរដែរចឹងបានថានេះជាចំណុចមួយដែលការចំណាយពេលវេលារបស់ខ្ញុំនឹងឥតប្រយោជន៍បំផ្លាញពេលវេលាដែលយើងមើលអត់ឃើញភ្ញាក់ផ្អើលតាមគ្នាឬគេថាក្រន់ក៏ក្រន់គេទៅដល់ទៅវាលងខ្លួនវាលងខ្លួនថាលោកបានជួយហើយក៏ខ្ញុំនឹងបំរើលោកដោយចង់សងគុណសងគុណដែលលោកខំបំរើខំវាកាត់អីហ្នឹងជាជាអីលោកជួយហើយគេចេះតបស្នងបើតបស្នងចង់ចង់ក្រោយមកបានគេទាត់ចោលនៅសៀមរាបនោះសឹងអត់លុយជីដានទៅពោធិ៍សាត់វិញបាទហើយក្រោយឥឡូវថាសឹកបានប្រពន្ធនៅនៅខាងដំដែកខាងអង្គរងមានអង្គរងណាកន្លែងហ្នឹងបាទចូលទៅក្នុងបានប្រពន្ធនឹងអ្នកកាប់ជ្រូកអ្នកលក់សាច់ជ្រូកនៅដងវែងដឹងតែប៉ុណ្្នឹងឯងកម្មវិធីខ្ញុំសុំអស់យុបល់ប៉ុណ្្នឹងប៉ុន្តែចុងក្រោយគឺខ្ញុំបានសម្រេចចិត្តជ្រូកកោនក្រោមអវត្តនឹងរស់ព្យាបាលព្រះធម៌របស់លោកចាស់គ្រូទាំងភិរិយានិងខ្ញុំបានចូលរបស់សត្វហើយបកតិមួយខែឬខ្ញុំទាំងពីរនាក់បានរក្សាបស់សត្វសិលបាន10ថ្ងៃទាំងអស់នេះក៏ខ្ញុំសូមជូនបុណ្យកុសលសំខាន់គឺសូមប្រគេនដល់លោកចាស់គ្រូដែលបានបង្ហាញផ្លូវណែនាំឲ្យខ្ញុំកាន់ណាបានចូលដល់ព្រះធម៌ហើយសូមគ្រប់ជូនបុណ្យដល់ញាតិទាំងអស់និងប្រគុណម្ចាស់ទាំងអស់សូមបានកុសលហើយក៏មកវិញដូចខ្ញុំកណាអីសូមត្រាស់សូមអរគុណដែរណាសម័យហ្នឹងទៅលឹងផ្អើលព្រៃអីថ្មនិយាយមិនស្ដាប់ទេឥឡូវជួបអង្គរៈផ្ទាល់ហ្នឹងហើយមិនតែស្អីទេញាតិញោមអ្នករៀនធម៌ហើយហ្នឹងនៅជាមួយអាត្មាពោធិសត្វខ្លះគាត់លោបយកកូនចៅទៅដែរពុះឮថាអីខ្វិនដើររួចថ្លង់ស្ដាប់ឮគោនិយាយរួចគាត់យកទៅវិសោធមើលឥឡូវគោនដែរ
នឹងឯងដែលថ្មនិយាយតាំងពីញោមប្រុសថ្មនៅហើយពូជាងមួយពូជាងហ្នឹងគាត់ជនជាតិវៀតណាមឯងនេះក្បាលថ្មហ្នឹងគាត់អ្នកដេអ្ដឹងគុណយួនទៀតគាត់អ្នកដេគាត់ហ្នឹងឈឺអាជំងឺហឺតហឺតហត់ឮលបីកាលហ្នឹងទៅភ្នំឆ្ងោកកាលនោះមានវិធីព្យាបាលមួយអានឹងគាត់និយាយប្រាប់នៅគូហាភ្នំហ្នឹងវាមានអាទឹកស្រក់ណក់ណក់ណក់មកអញ្ចឹងដល់ហើយដាក់លើដៃឲ្យអ្នកជំងឺហាមាត់គឺភ្លុំភីតចូលមាត់ទៅមិននឹងដោទឹកមាត់ហ្នឹងហើយគេមានកិច្ចរបស់គេបើគ្រូសួរថាធូរឯងឲ្យឆ្លើយថាធូរភីតភីតឯងគ្រូសួរធូរឯងឲ្យឆ្លើយថាធូរតែមិនឆ្លើយធូរអត់ធូរចេញទៅវិញក៏ដល់ឲ្យណាស់អោយតាពីណាសួរថាធូអត់គឺឲ្យឆើថាធូហ្នឹងហើយវាជឿណាស់ហ្នឹងដោយសារអីលឺអ្នកមុនដូចគាត់និយាយមិញចាំមើលសិនហ្នឹងចាំមើលអត់ចុះបើគ្រូគេប្រាប់ថាធូដល់ពេលមកផ្ទះវិញពេលទៅឈឺឈឺប្រហែលអ្នកនៅស្រុកហ្នឹងអត់ទៅទៅតែគាត់មូលគេទៅគេមិនទៅក៏ទៅតែគាត់ដល់យូរយូរយូរទៅវាដាប់ទៅជំងឺគាត់ឲ្យញោមប្រុសសួរថាម៉េចជាធូដល់យូរយូរញោមប្រហែលថាជីអីចេះតែធូធូមកឃើញដូចចិត្តងាប់អីនេះអូយគ្មានធូអីទេអីមិនគេឆ្លើយចឹងអញចេះតែឆ្លើយទៅអស់នោះវាទៅអស់លុយរបស់គ្នាដល់គាត់ឆ្លើយចឹងទៅមែនណាអ្នកតែត្រៀមហ្នឹងណាអាមើលសិនហ្នឹងណាអញ្ចឹងគេថាមើលសិនហ្នឹងមិនមែនតន់យើងមានបញ្ញាទេបើគិតថាវាស័ក្តិសិទ្ធទៅដែរអញ្ចឹងណាមនុស្សយើងអាលក្ខណៈហ្នឹងបានស្មានសរសេរថាឃើញអ្នកចាញ់បោកគេហ្នឹងឃើញអ្នកដែលស្អីស្អីហ្នឹងកំតន់សើចចំអអីព្រោះយើងហ្នឹងមកអំពីអ្នកបោកហ្នឹងផ្សំគ្រឿងអត់តន់ត្រូវតែផ្សំគ្រឿងត្រូវទៅដែរហើយនឹងអញ្ចឹងហ្នឹងហើយអញ្ចឹងបានសម្បត្តិគឺសោតាបត្តិមគ្គឬថាសមាទិដ្ឋិហ្នឹងញាតិញោមជាសម្បត្តិដែលកាត់ថ្លៃមិនបានជាសម្បត្តិកាត់ថ្លៃមិនបានអអដូចគាត់ចឹងកាលនៅមួយគេគាត់មានឡានបើគាត់អ្នកគ្រប់គ្រងលុយកាក់អីទៅដើរតាមស្មោះអត់បានលុយលីងមានអស់លុយទៀតអីមិនចឹងទៅដើរមកវាយល់មានអីថ្លៃជាងសមាទិដ្ឋិហ្នឹងទៀតប៉ុន្តែពេលជឿកុំនិយាយមិនបានទេបានអញ្ចឹងបានមានតែបយលហើយបយលទៀតតែគេខឹងបើចេះតែនិយាយដែរណាកាលនោះអ្នកពោស័តខឹងថ្មច្រើនណាស់រឿងថ្មនិយាយណាពោស័តណានិយាយទៅទាំងត្រីរាជការអីខ្លះនោះក៏ធ្លាប់ស្អប់ថ្មតែគេជឿអីក៏ជឿទៅថាជឿអីក៏ជឿទៅចុះថ្មនិយាយអីនិយាយទៅមិនក៏មិនប្រាប់ថាចឹងដែរទៅអាលុណៃជឿអីជឿតើអាលុបដ ாய் អាត្មាដែរតើបាទអាត្មានិយាយអីនិយាយតើកុំឲ្យថាអាត្មាជឿបចោលទៅបានហើយហើយគិតតែមើលបេះដូងអាត្មាផងថាអាត្មានិយាយដើម្បីអីនិយាយឲ្យយល់តាហ្នឹងជាការពិតណាស់នៅក្នុងសេរីភាពក្នុងការជឿព្រោះប្រទេសយើងថាសេរីភាពក្នុងជំនឿយើងមិនអាចហាមឃាត់គេបានទេណាប៉ុន្តែក៏មានសេរីភាពក្នុងការនិយាយដែរតើមិនចឹង
ឯងប្រជាធិបតេយ្យហ៎ហ៎មែនទេហ្នឹងហើយហ្នឹងប៉ុន្តែគេជេរថ្មអាហ្នឹងអាហ្នឹងសេរីភាពរបស់គេដែរទៀតអញ្ចឹងអាហ្នឹងវាចិត្តគិតថាជេរល្អក៏ជេរទៅណែភ្លៀងខ្លាំងអាឥឡូវយើងមើលមេរៀនយើងតិចចុះឲ្យគិតថាអត់សោះសិលមិញយើងសិក្សាអំពីអាយតនៈណែធោដោយម្ដេចដែលឈ្មោះថាអាយតនៈអាយតនៈនេះប្រៀបដូចជាអណ្ដូងអណ្ដូងហ្នឹងអណ្ដូងចេញទឹកដងចេះរីងណាជាទីកើតជាទីមកនៃចិត្តណាដូចជាអណ្ដូងយើងជីកអណ្ដូងទៅចេញទឹកហើយដងអស់ជាទីមកតតគ្នាយ៉ាងណាមិញអាយតនៈខាងក្នុងនឹងដូចអណ្ដូងអញ្ចឹងភ្នែករបស់យើងនឹងដូចអណ្ដូងអញ្ចឹងឃើញទេចក្ខុវិញ្ញាណវាចេះតែមកឃើញចេះអស់រឿងតែវាអត់តន់ខូចបើភ្នែកទៅឃើញបើតិចទៅលឺឃើញទេមករហូតមិនចេះរីងទេមិនចេះរីងអាយតនៈខាងក្នុង6នៅក្នុងប្រសូត1រំលឹកអាយតនៈតិចមកគិតថាល្អរឿងអាយតនៈហ្នឹងបុគ្គលខ្លះសម្រេចគុណធម៌ដោយសារស្ដាប់រឿងអាយតនៈហ្នឹងតែម្ដងប្រសូត1ព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយមកអង្គុយមកតថាគតនឹងសម្ដែងធម៌ទាំងឡាយពាក្យថាធម៌ទាំងឡាយមួយម៉ាត់ហ្នឹងថាធម៌ទាំងឡាយអញ្ចឹងពាក្យធម៌ទាំងឡាយច្រើនណាប៉ុន្តែព្រះអង្គថាតើធម៌ទាំងឡាយនោះគឺជាអ្វីថាធម៌ទាំងឡាយនោះគឺអាយតនៈ6ខាងក្នុងអត់យ៉ាក្រៅទៀតអាក្នុងហ្នឹងទេមកធម៌ទាំងឡាយពីព្រោះបញ្ហាគ្រប់យ៉ាងទាំងអស់មកតែអំពីអាយតនៈខាងក្នុងហ្នឹងតែម្ដងមែនទេឧទាហរណ៍យើងត្រូវគេចាប់ទៅបោះចោលនៅព្រៃស្មោសានណាមួយដោយសោបាកៈសោបាកៈសាមណេរអញ្ចឹងហ្នឹងព្រៃខ្មោចហ្នឹងបើសិនបើអត់មានវត្តមានមនុស្សទៅតដាបទៅដួសនៅហ្នឹងទេក៏វាអត់មាននិទានថាអូកំសត់អញ្ចេះអូកំសត់អញ្ចឹងព្រៃខ្មោចក៏វាសាមញ្ញរបស់វាអញ្ចឹងទៅបើវាមិនអញ្ចឹងក៏មិនហៅថាព្រៃខ្មោចដែរក៏មិនហៅថាព្រៃស្មោសានដែរវាជាធម្មតារបស់វាកលែងបោះសាកសពចោលកលែងដុតខ្មោចសាមញ្ញរបស់វាបើសិនជាមនុស្សមិនទៅចិត្តទេអត់មាននរណាយកទៅបោះចោលនឹងទេអត់មាននរណាទៅកើតដូចនឹងទេក៏គ្មាននិទាននិយាយប្រាប់យើងដែរអត់ឈឹងហ្មងឈឹងហ្មងព្រៃនឹងអត់ឈឹងហ្មងមែនទេប៉ុន្តែដែលកើតរឿងរ៉ាវឲ្យយើងស្ដាប់បាននេះមានព្រៃស្មោះសានជាហេតុឬក៏មកពីមានអាយតនៈកើតនោះនឹងណាមកពីមានសត្វកើតនោះនឹងមកពីមានវត្តមានសោបាកៈនោះមានភ្នែកកើតឡើងមានតិចកើតឡើងមានចមុះកើតឡើងដាតកើតឡើងកាយកើតឡើងចិត្តកើតឡើងនៅទៅនឹង
ក៏ដឹងរឿងរ៉ាវទាំងឡាយថាអញនៅឯណាអញនៅព្រៃអញភ័យចេះភ័យចឹងដោយសារតែមានអាយតនៈហ្នឹងឃើញទេអារឿងកាលពីកើតនោះក៏ម្ដងហើយដល់តែឪពុកមេយុទ្ធបោះចោលអាហ្នឹងភ័យការកើតមិនដឹងភ័យទេអាហ្នឹងមិនតន់ដឹងអ្នកដល់អាយុ7ឆ្នាំដែលឪពុកមេយុទ្ធបោះចោលនោះយុទ្ធពិភ័យអូសត្វចកសត្វរអាតថ្មាតអីវាជញ៉ៃញ៉ៃពេញហ្នឹងឯងក៏កើតទៅជារឿងកំសត់មួយជាការភ័យខ្លាចមួយនៅកន្លែងហ្នឹងចុះ4 10ថ្ងៃមុនហ្នឹងមានរឿងកំសត់អីនៅហ្នឹងអត់អត់ថ្មាតវាស៊ីសាកសពនៅហ្នឹងវាឆ្ងាញ់របស់វាធម្មតាមែនណាវាចកអីវាទៅស៊ីសាកសពហ្នឹងវាសមាញ់ទៅអញ្ជើញវាចូលក្រុងវាមកទេតើអឺលបងថ្មាតឲ្យនោះឥឡូវទីក្រុងគុជនឹងពេញទៅលេងពេញអីមកទេមកទេមែនទេមិនមកទេគាត់នៅសុបាយសមាញ់មានន័យថាជីវិតគាត់សុខប៉ុណ្ណឹងត្រឹមហ្នឹងដល់តែយើងនេះសោបាកៈត្រូវគេបោះចោលទៅនឹងស្អីកើតឡើងនៅពេលនោះដែលគាត់ទៅជាភ័យគាត់ឃើញព្រៃខ្មោចឃើញហ៎អាយតនៈបើគ្រប់ឃើញព្រៃខ្មោចចាក់ព្រៃខ្មោចពីមុនហ្នឹងមិនក៏មិនគួរឲ្យភ័យតែមិនទាន់មានអ្នកឃើញឮសំឡេងសត្វស្រែកយោយ៉ាយោយ៉ាចចកលូចឹងទៅក៏កើតភ័យឡើងថានឹងមកពីចចកលូឬក៏មកពីចិត្តឮកើតទៅនឹងឃើញហ៎បើឯងកុំយកតិចទៅដាក់កន្លែងហ្នឹងបានវាលឺធំខ្លាំងខ្មោចស្អុយអស្អុយតាមធម្មតាខ្មោចវាស្អុយយ៉ាងហើយបើយើងអត់ទៅចិត្តមានតែចង្រៃអីមែនអត់មែនរឿងវានាំមកតាមហ្នឹងយកច្របោះមកកាយរត់ទៅវាប៉ះឈើប៉ះអីវាមុតអីអញ្ចឹងទៅមុតអាកណ្ដាលព្រៃអូកំសត់ណាស់បលានោះចេះតាមពិតបើវានៅតែបលាគ្មានរឿងកំសត់ទេវាសង្មាញ់របស់វាតាបលាទូបីជាបលាក្រាស់យ៉ាងម៉េចក៏ដោយបើយើងរត់មិនទៅប៉ះវាទេវាអត់មានរឿងកំសត់រឿងមុតបលាសោះដល់តែយើងដើរទៅមុតបលាអូខ្ញុំកំសត់ណាស់ដើរទៅផ្លូវជំងឺណាស់ចេញចេញចេញរឿងឯងទៅទៅបលាសោះដល់លើហ្នឹងដល់អាត្មាជាទៅទៅមួយគេចិត្តតែនៅភ្នាក់ផ្ដៅមកវាអាត្មាទៅទៀតណាលើហ្នឹងបើទៅមិនមែនទៅចេញនិយាយទៅឲ្យបយលកៃលុយឲ្យដោយមកវិញខ្លះខួរក្បាលនេះវាមានប្រយោជន៍ខ្លះញញោមម៉ែម្នាក់មានគូក្បាលប៉ុន្មានមួយមកត្រឡោក